កាហ្វេដើម្បីសុខភាពរបស់គ្នាយើង ដើម្បីសុខភាពរឹងមាំណាមួយកែវ មុននឹងធ្វើការដាក់កាហ្វេមួយកែវទៅវា កម្លាំងពិលដល់ថ្ងៃម៉ោង2 10មិនតាន់ហេវបាយ ហេវបាយហេវទឹកដែរ បាទមានកម្លាំងតែមានកម្លាំងមានអារម្មណ៍ស្រស់ស្រាយធ្វើការនេះបានល្អហើយដល់ពេលយើងអត់សូវមានកម្លាំងអារម្មណ៍អត់ស្រស់ស្រាយយើងធ្វើការនេះអត់បានផល100%ទេ មានកម្លាំងមកណាហូបអីចូលអាហារសម្រន់ជារស់អីមនុស្សយើងម្នាក់ម្នាក់រស់ដោយអាហារ រស់ដោយអាហារ តែបើខ្វះជាតិអាហារមិនអាចរស់បានទេ អាស្រ័យលើអាហារហ្នឹងឯង អាស្រ័យលើអាហារហ្នឹងឯងតែអាហារគ្រប់គ្រាន់ទៅហូបបរិភោគអាហារសម្រន់គ្រប់គ្រាន់ទៅធ្វើឲ្យយើងមានប្រាជ្ញាប្រាជ្ញាកើតឡើងអំពីសុខភាព ហ្នឹងហើយ ហើយបើគ្មានសុខភាពសុខភាពយើងមិនល្អបានប្រាជ្ញាមកពីណា ត្រូវហើយ ទៅស្មុកទៅស្មាយឡើយទៅឈឺនេះឈឺនោះ ត្រូវហើយ អញ្ចឹងសំខាន់ណាស់សុខភាពនេះអញ្ចឹងដើម្បីឲ្យសុខភាពយើងមាំមួនយើងហូបពិសាអាហារហ្នឹងឲ្យមានសារធាតុវីតាមីន ហ្នឹងហើយ វាជំនួយដល់សរីរៈរាងកាយយើង ត្រឹមត្រូវ បាទទី1សម្រួលអីសម្រួលអំពីភ្នែកសម្រួលអំពីធ្មេញសម្រួលអំពីកាពះសម្រួលអំពីសណ្ដាប់ដៃជើង បាទ សម្រួលអំពីសរីរាង្គកាយយើងស្បែកខាងក្រៅហ្នឹង បាទ ឲ្យវាស្រស់ស្រាយស្អាតទៅញឹមទៅជាប្រយោជន៍ភាពទៅជាទីស្រឡាញ់នៃមនុស្សផងទាំងឡាយ ហើយ តែយើងមិនមានអារម្មណ៍ស្រស់ស្រាយមិនមានកម្លាំងពលំយើងឡើយស្មុគស្មាញ stress សួរថាមានអារម្មណ៍ណាមកហូបកាហ្វេមានអារម្មណ៍ណាមកភាសាតែ ហ្នឹងហើយ មានអារម្មណ៍ណាទៅហូបអាហារ មានអារម្មណ៍ណាធ្វើការ អញ្ចឹងអាហារនេះយើងហូបទៅដើម្បីជួយជំនួយសព ទ្រទ្រង់រាងកាយយើងបទូខ្លួនយើងបាទ ដើម្បីសុខភាពយើងហើយតែយើងខ្វះអាហ្នឹងសួរសុខភាពមិនបរិបូរណ៍អត់មានអារម្មណ៍សប្បាយចិត្តទេមនុស្សយើងម្នាក់ម្នាក់ ត្រឹមត្រូវ រកលុយកាក់ខំធ្វើការយ៉ាងណាក៏ដោយតែបើបង្គិតអំពីសុខភាពលុយកាក់ទាំងអស់នោះមិនសំខាន់សម្រាប់យើងទេងាយខ្មៅមានដំណោះស្រាយច្រើន ទាក់ទងសុខភាពហ្នឹងបាទជួយសុខភាពឲ្យខ្លះ ទី1ជំនួយខាងសុខភាពដូចជាឈឺនៅចន្លោះដៃជើងលើសជាតិអាស៊ីតពះពវៀនធ្វើឲ្យគេងលក់សម្រានលក់ស្រួល បាទមើលខាប់ល្អទេបងមើលខាប់ឆ្ងាញ់ល្អណាស់កាហ្វេខ្ញីខ្មៅហ្នឹងជាផលិតផលប្រទេសណាពុកម៉ែបងប្អូនគាត់ចង់ដឹង កាហ្វេខ្ញីខ្មៅនេះគឺផលិតផលនាំចេញមកអំពីប្រទេសម៉ាឡេស៊ី